บาทเตียนเชียบจุ่มเรียบโลกไม่บาขจุ่มบาทบานลือโซโลมหาปังปอรอหายจุ่มบาทก็บานหมอกดอลก็สมกอลเคยตาโลกเนี่ยมีนพอบมีนเวสนาโลกคุยคงรงจำมือนพอเพียบนาคาเครื่องประเพยสรอมยกมาเรียบมงคลไก่โกนใส่โกนปลอกเชียบปฐมยกจมโสมอันญาติครบไอ้ดอมลูกจุ่มเตียวได้ชิมเมดาใบดาเอสราแต่ปะได้สมัยตั้งซองตะลองตั้งบุญพร้อมแต่ไอ้ดอมจุ่มเตียวจิบเหนียวกระดายโยตั้งอ้อปีดามพเนไดดอลจงพเนไดตั้งคางโกนใส่ตั้งคางโกนปลอกจิตีครบดอกปงปัวยมบาทนังเรียบรอบพลานุพอลจุนลูกไม่บาทโดยต่อตัวนี้ยกยมโสมเรียบกันไล่นำไปด่าเอาเครื่องเนี่ยขนาดเครื่องกันเจอเครื่องเตาเครื่องละไอ้ให้ยึดยมหนังเชียงรอบจุนโลกเมบาให้นี่ส้มโลกเมบาจำรงตุสนาหนังสับโดยต่อเติมเจยองสวงสุสกองสลางรอบพอเพียบนากาโคลเมบากาโกนปรสไรสไรสุสไรเจมงคลการเมียนประกอบแม่น้องบะเมนบานเอาไว้เชียบันตอลสระกาเนียงตุ้มลายายสังสมัยอัดอันอันยายเลือเพียงมีหังปรังตรสอไงไปมลอ
ปีนี้พี่โดนตาลายายมีนนมแม่ยังซอสลาจอมมาลูจอมสลาจุ่มมาลูจูบแม่สมเรียบสมรอบจอบบอบคูบมาឡើងរៀងរាប់នេះគឺអៃអាដាមថាវ៉ាន់លោកបាននាំមកពីភូមិសំបុកស្រុកសម្បូរនគរមានជ័យផ្លែឈើទាំងអស់នេះមាន36មុខហើយក្នុងមួយមុខនោះមានមេស្លឹក5ផ្លូនក្នុងមួយផ្លូនមាន10ដបក្នុងមួយដបមានផ្លែ4ផ្លែឈើទាំងនោះមានទាំងទន្លាប់ទន្លេញរំដួលរំដេញល្មុតមកខុតសេដាផ្លែមកប្រេងផ្លែមកប្រាំងផ្លែតាពាំងបាយជូរជន់នំអីវែងត្រង់ធ្លុបាយទៅបងសុកនោះបាទនំសំអើណែចេះហៀងឯបាយទៅតសុកនោះអាហ្នឹងនំសំសំអញ្ចឹងឯសុកគៀបាទសំអញ្ចឹងឯនោះបាទសំបាទបាទនំសំផ្លែអីក្រហមក្រហមនោះគឺប៉មសរីផ្លែអីមជូរពីនោះគឺផ្លែចេកនំអីដែលដាក់ផ្ដេកនេះគឺនំបត់នំអីដែលឈើប្រកបនេះគឺនំទៀនហើយឡាប់យេឡាប់អីយកអស់ហើយឯសុកគៀបាទឡាប់យេនៅនោះអាយ៉ាំតាន់ចាំស្អែកចាំមកយើវិញអើយចាំមកងាយក៏បានអាហើយឃើញថាប៉ុណ្ណឹងគ្រប់គ្រាន់ទេជាហៀងអើបងសោកអើយគ្រប់ពេលប៉ុណ្ណឹងគ្រប់ហើយយកដាក់អាំងប៉ាវពីរទេអាំងប៉ាវដាក់លើផ្លែឈើជាហៀងដាក់លើផ្លែឈើនោះអត់អីទេដាក់តែម្ខាងក៏បានដាក់ទាំងពីរក៏បានគៀមមិនស្អីប្រកាន់ទេអោអ្នកភ្លេងអើយសុំបត់សែនសំណោះសិរីសួស្តីកើតមានដល់លោកមេបាមានដល់ស្រីពេជ្រមានដល់ទាំងវុទ្ធាព្រមទាំងមានតកាទាំងចិត្តឆ្ងាយអរុណណោតីរកស្មីចែកចាំងសូមមានកម្លាំងហើយសុខណាសបាសួងសុកអងរាប់ផោះភាបណ្ណាការបំពេញលក្ខណាលើកតយុះកូនស្រីក្នុងថ្ងៃមង្គលសិរីសួស្តីជ័យមង្គលផលភោគកកោកហោហៀកើតមានពិតប្រកបមែនអងបើមែនបានអ្វីជាបន្តយើងខ្ញុំសូមទទួលយកនៅរង្វាន់ដែលលោកមេបាបានផ្ដល់ឲ្យហើយយកទៅចែកចាយជាមួយនឹងក្រុមភ្លេងដើម្បីមានកម្លាំងធ្វើការបំរលូនដល់កម្មវិធីនេះរលូនដល់ចប់កម្មវិធីហើយយើងខ្ញុំដល់ម្ចាស់ទឹកម្ចាស់ដីជាពិសេសស្ដេចក្រុងពលីនិងហ៊ីងបធរនីដែលជាអ្នករក្សានៅលោកនេះហើយក៏សូមបួងសួងដល់ព្រះវិស្ណុការដែលជាបិតាស្ថាបត្យករបិតាគ្រូភ្លេងដែលលោកកាន់ខ្នងរងមុខគ្រូតូចគ្រូធំគ្រូសំណុំគ្រូសង្វាការពារយើងខ្ញុំសូមមកអរគុណលោកមេបាដែលលោកបានលើកស្ទួយនៅវប្បធម៌ប្រពៃណីដូនតាសូមលោកថែក្រុមគ្រួសារលោកមេបាព្រមទាំងកូនស្រីប្រុសញាវកិត្តិយសទាំងអស់សូមឲ្យបានសុខសប្បាយសបូរលុយចាយសប្បាយចិត្តអាយុយឺនយូរកម្លាំងពលំសុខភាពល្អតទៅម្យ៉ាងវិញទៀតយើងខ្ញុំសូមបួងសួងដល់ពលអង្គរៈតមៈចៅគុណរឹងជើងស្នែងមរិញគង់វិលថែនៅអគារ EOCIC នេះ
ក៏សូមអភិរក្សមើលថែខ្សែកខ្សែដៃជៀនពេជ្រសួរេកបោបលុយទូរស័ព្ទថ្លៃថ្លៃឡានមានតម្លៃរបស់ភ្ញៀវកិត្តិយសទាំងអស់សូមឲ្យបានគង់វង្សកុំឲ្យមានបាត់បង់មោះមីភ័យអសន្នភ្ញៀវកិត្តិយសលោកអញ្ជើញមកពិសាអាហារពេលល្ងាចក្តីក៏សូមអស់លោកអ្នកចាត់កម្លាំងតាមថែអាសាភ្ញៀវកិត្តិយសឲ្យជួនឲ្យបានត្រឡប់ទៅផ្ទះវិញដល់ផ្ទះទោះឆ្ងាយចិត្តក៏ដោយសុវត្ថិភាពឲ្យនាំលៀបនាំហេងទៅដល់ភ្ញៀវកិត្តិយសគ្រប់ភ្ញៀវអាយុវែងណាទៀតអើយហេងហេងឥឡូវខ្ញុំបាទសូមអនុញ្ញាតអំទូកពិសោធន៍ណាលោកអ៊ូអំទូកពិសោធន៍បើសិនជាខ្ញុំអំទូករួចខ្ញុំទៅដល់នោះខ្ញុំជ្រៀងចប់ចាំជួយផ្ទះដៃផងបញ្ជាក់ថាទឹកគ្រប់គ្រាន់ហើយកុំឲ្យមានភ្លៀងមានរលឹមមានភ្ជុះជោមៀមកប៉ះរោងការលោកមេបាឲ្យលោកមេបាទទួលភ្ញៀវដោយសบายរីករាយខាងអកកេះរួមសบายអ្នកកូនស្រីកូនប្រុសថ្ងៃអាពាហ៍ពិពាហ៍ថ្ងៃពិសេសគេផងឲ្យគេរីករាយគេសบายកុំឲ្យមានភ្លៀងមកទឹកហូរទៅទឹកប្រមួងភ្ញៀវកិត្តិយសលោកមេទៀវណាទៀតណាបាទសូមសុខសេរីអញ្ចឹងខ្ញុំបាទសូមអនុញ្ញាតអ៊ំទូកណាបើសិនជាខ្ញុំទៅដល់នោះហើយខ្ញុំអ៊ំទៅដល់នោះរួចចាំលោកអ៊ូជួយហូរឲ្យផ្ទះដៃផងណាអ៊ូណាបាទអ៊ំទូកសាកល្បងអ៊ំផងបញ្ជាក់ថាល្ងាចនឹងអត់មានភ្លៀងទេបាទសូមអបអរសាទរមួយបាទបបផ្លែឈើឃើញតែចាប់សពគ្រប់អស់ហើយដូច្នេះខ្ញុំបាទសូមលោកមេបាពិសានៅស្លាកំណត់ស្លាទាំងអស់មាន3មានស្លាដកស្លាកន្សែងស្លាកំណត់ស្លាទាំង3បត់សូមលោកមេបាពិសារួមគ្នាដើម្បីកំដរលោកមេបាពិសាស្លាសូមឲ្យអ្នកភ្លេងលេងបត់ពុកពើកំដរលោកមេបាពិសាស្លានៅទីនេះកុំពេកលើខ្លាជួលលោកមេបាពិសារួមគ្នាអរណាកុំពេកហើយលើខ្លាជួលលោកមេបាពិសាជួយពិសាចូលយើងបាទសូមអរគុណបាទ